បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ admin ថតត្រើយខាងលិចបាទគឺថាត្រើយខាងលិចផ្លូវរបស់យើងគឺមានសភាពបែបនេះពុកម៉ែបងប្អូនអញ្ចឹងបាន admin មិនសូវទៅថតបាទព្រោះអីផ្លូវគេមិនតាន់ធ្វើមមាញឹកដូចត្រើយខាងកើតទេបាទហើយនេះគឺជាទេសភាពត្រើយខាងលិចបាទហើយផ្លូវនេះផ្លូវខ្ញុំជិះទៅវិញហើយបាទនៅតាមត្រើយខាងលិចគឺថាសម្បូរចការស្វាយចន្ទីពុកម៉ែបងប្អូនអើយនៅខាងនេះសម្បូរនិយាយទៅសម្បូរស្វាយចន្ទីដាំមែនតែនបាទអញ្ចឹងវីដេអូនេះខ្ញុំអត់មានអីថតទេបងប្អូនខ្ញុំឲ្យត្រូនដើរថតខ្ញុំពីក្រោយទេបាទហដងអឺឲ្យថតយើងថតវាឥឡូវឲ្យវាថតយើងម្ដងបាទហើយវីដេអូត្រូវលេខរបស់ខ្ញុំគឺអត់មានច្រើនទេបងប្អូនមែនតែជិះឡើងទៅខាងស្ពានវិញបាទខ្ញុំទៅបានឆ្ងាយប្រហែលទេបាទព្រោះអីផ្លូវដូចមិនទាន់ធ្វើអឺដូចត្រូវខាងកើតទេបាទព្រោះផ្លូវត្រូវលិចបងប្អូនមើលតែសភាពផ្លូវបាទគឺតែប៉ុណ្្នឹងទេបាទហើយមេឃក៏រត់តែភ្លៀងទេបងប្អូនបាទហើយស្ពានមួយនេះដែរគឺនៅប្រកាន់ដៃប្រហែលប្រហែលប្រឡោះទៀតបងប្អូនមើលទៅបាទតាមរូបភាពគឺថានៅច្រើនដែរបាទឥឡូវនេះយើងផុតស្ពានហ្នឹងហើយឥឡូវយើងទៅដល់រង្វង់មូលរបស់យើងមករង្វង់មូលរបស់យើងគឺថានៅម៉ាស៊ីនស្ទូចម៉ាស៊ីនអីពេញនងបាទអត់តន់រើចេញបាទព្រោះគេចាំត្រូវខាងកើតហើយគេដឹកគ្រឿងចាក់មកគេអាចធ្វើផ្លូវខាងហ្នឹងអញ្ចឹងតាមគេប្រាប់ខ្ញុំដែរបាទហើយនេះខ្ញុំថតថតថតប៉ះបងប្រុសរបស់ខ្ញុំមកសវណ្ណជីមកថតដែរបាទនេះបាទអ្នកថតប៉ះអ្នកថតនេះបាទឥឡូវខ្ញុំជិះឡើងចិត្តមកដល់ស្ពានរបស់យើងបាទមកដល់ទៅនេះដែរគឺខ្ញុំជប់ម៉ូតូក៏ដើរឡើងទៅលើស្ពានបាទឥឡូវបងប្អូនមើលទៅមើលតែទេសភាពលើអាកាសក៏ដឹងដែរបាទហើយខ្ញុំប្រើដ្រូនថតខ្ញុំទេបាទអត់មានពីណាគេថតទេបាទបជាវាដើរថតយើងមកចង់អឺចាថាយើងដើរទៅណាវាទៅនងវាវាដើរតាមយើងខ្ញុំដាក់មុខងារវាចាប់មនុស្សបងប្អូនអញ្ចឹងតែយើងដើរទៅណាគឺយើងទៅនងហើយបាទអញ្ចឹងស្រួលដែរបានពីរអ្នកវាបានថតបាទមកចាំបជាទេដើរតាមយើងថតត្មងបាទឥឡូវខ្ញុំដើរឡើងស្ពាននេះអានេះកន្លែងនេះគឺកន្លែងគេអូសរៃទៅបងប្អូនកន្លែងគេអូសអឺធ្នមស្ពានទៅបងប្អូនបាទមកច្រកហ្នឹងគេអូសឡើងទៅហ្នឹងបាទអញ្ចឹងសកម្មភាពត្រង់លិចយើងគឺអត់មានអីទេមានតែប៉ុណ្្នឹងបងប្អូនមើលថាក្បាលស្ពានក៏ដឹងដែរគឺអត់មានតែការ update អីទេបាទអញ្ចឹងវីដេអូនេះក៏ថតតាមសំណពរអ្នកដែលចង់ឲ្យខ្ញុំថតនៅត្រង់លិចឥឡូវមើលវីដេអូនេះទៅបាទគឺនៅត្រង់លិចទាំងអស់ហ្មងបាទអញ្ចឹងនៅស្ពានរបស់យើងគឺអត់តាន់ធ្វើអីទេបាទនោះខ្មៅខ្មៅសដែកហ្នឹងបាទហើយនឹងមានចិនមានអីអ្នកធ្វើកែហ្នឹងបាទអញ្ចឹងវីដេអូខ្ញុំអត់មានអីច្រើនទេបាទបានប៉ុណ្ណឹងដើរត្រឡប់ទៅវិញបាទព្រោះហ៊ានទៅទេព្រោះកន្លែងការងារគេបាទហើយវីដេអូខ្ញុំអត់មានអីច្រើនទេបងប្អូនបាទគឺមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទជំរាបលាជួបគ្នាវីដេអូក្រោយ។